បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីដោយការសង្ស័យមែនអាយដលទាំងពីរនាក់ផ្អែមល្ហែមនឹងគ្នាខ្លាំងបែបនេះអមជាមួយសារយ៉ាងដូចនេះថាបាទមហាជនជាច្រើនប្រកាសជាបានស្គាល់រួចមកហើយពីវត្តមានរបស់តារាចម្រៀងផលិតកម្មរស្មីហងមាសគឺលោកណុបបៃរិទ្ធដែលបានសាងគេឈ្មោះល្បីរន្ទឺអស់រយៈពេលជាច្រើនឆ្នាំមកហើយហើយក៏មិនដែលដឹងថាលោកមានទំនាក់ទំនងស្នេហាជាមួយបុគ្គលណាម្នាក់ឡើយជាក់ស្ដែងនៅមុននេះបន្តិចលោកបានបង្ហោះសារអបជាមួយនឹងរូបភាពយ៉ាងផ្អែមល្ហែមប្រមជាមួយនឹងមុខទឹកមុខសប្បាយរីករាយដោយមានបាច់ផ្កាកុលាបមួយបាច់ដ៏ធំជូនទៅតារាស្រីរៀងតូចច្រឡឹងយើងដែលត្រូវបានគេស្គាល់ថាជាតារាចម្រៀងនៅក្នុងផលិតកម្មតែមួយដូចគ្នានោះគឺអ្នកនាងសុកស្រីនាងនៅក្នុងរូបភាពយ៉ាងផ្អែមល្ហែមក្រោមពន្លឺភ្លើងយ៉ាងស្រស់ស្អាតព្រមជាមួយនឹងស្នាមញញឹមដ៏ស្រស់ស្អាតពីតារាចម្រៀងអ្នកនាងសុកស្រីនាងតែកំពុងតែមានស្នាមញញឹមនិងក្តីសុខពោពេញទៅដោយមន្តស្នេហ៍នោះបានធ្វើឲ្យមហាជនពិតជាមានអារម្មណ៍មួយភ្ញាក់ផ្អើលយ៉ាងខ្លាំងយ៉ាងណាមិញនេះគ្រាន់តែជារូបភាពដែលលោកណុបបៃរិទ្ធបានធ្វើការបង្ហោះតែប៉ុណ្ណោះហើយនៅក្នុងចិត្តរបស់លោកយ៉ាងណានោះយើងគឺនៅមិនទាន់ដឹងច្បាស់នៅឡើយទេជាមួយគ្នានោះផងដែរក៏បងប្អូនមួយចំនួនបានសួរបញ្ជាក់ទៅកាន់លោកថាជាការសម្ដែងឬក៏ជាការពិតប្រកបបើពិតប្រកបសូមចូលរួមអបអរសាទរជាគូស្នេហ៍ឬត្រឹមជាអ្នកស្គាល់គ្នាបើមកមើលការបង្ហោះនៅលើបណ្ដាញសង្គមរបស់លោកណុបបៃរិទ្ធវិញបានបង្ហោះសារថាថ្ងៃ Valentine's Day បងប្រាថ្នាសូមឲ្យរចនាមានស្នាមញញឹមបែបនេះជារៀងរហូតសប្បាយចិត្តខ្លាំងដែលថ្ងៃពិសេសបានមកមើលពន្លឺភ្លើងទីក្រុងជាមួយគ្នាសុខស្រីនាងបានលោកនារីកញ្ញានិងប្រិមិត្តជាទីមេត្រីបាននេះជាព័ត៌មានពាក់ព័ន្ធនឹងតារាចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសទឹកពីរដួងបាទគឺលោកណុបបៃរិទ្ធនិងនារីសុខស្រីនាងបាទយើងក៏មិនទាន់ដឹងថាតើទំនាក់ទំនងរវាងតារាទឹកពីរយ៉ាងណានៅឡើយនោះទេបាទតើវាជាស្នេហាឬគ្រាន់តែជាការសម្ដែងនោះទេបាទបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណប្រិមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា